បច្ចុប្បន្ននេះលោករនាងស្ថានភាពនៃការឆ្លងដែនរបស់ពលករខ្មែរមកពីប្រទេសថៃនៅតែបន្តហូរចូលមកកាន់ព្រៃរាជាណាចក្រកម្ពុជាជាបន្តបន្ទាប់ជាពិសេសតាមច្រកនានានៃខេត្តបាត់ដំបងបន្ទាប់ពីក្រសួងសុខាភិបាលបានរកឃើញមានពលករនៅក្នុងខេត្តបាត់ដំបងគឺមានការឆ្លងកូវីដ-19របាយការណ៍របស់រដ្ឋបាលខេត្តបាត់ដំបងបានដឹងនៅថ្ងៃទី14ខែមករាគឺមានពលករឆ្លងដែនពីថៃតាមច្រកជាប់ខេត្តបាត់ដំបងចំនួន62នាក់ខណៈដែលសរុបពលករខ
ជំងឺនេះមានចំនួន 2603 អ្នក របាយការណ៍បានបន្តថាបច្ចុប្បន្ននៅខេត្តបាត់ដំបងមានមណ្ឌលចតាលីស័កចំនួន 11 មណ្ឌលក្នុងនោះមណ្ឌលចតាលីស័កសម្រាប់ទទួលពលករចូលតាមច្រកព្រំដែនខេត្តបាត់ដំបងមាន 10 មណ្ឌលដែលរួមមានស្រុកកំរៀងសំពៅលួនភ្នំព្រឹកបវលសំឡូតឯកភ្នំបាណន់បាមទីពេតបង្អែកខេត្តនិងស្រុកមោងរិស័យជាដើម ដោយឡែកមណ្ឌលចតាលីស័កមួយទៀតសម្រាប់ទទួលពលករចូលតាមច្រកព្រំដែនខេត្តបន្ទាយមានជ័យនិងខេត្តឧត្តរមានជ័យនៅស្រុកអសង្កែវិទ្យាល័យអន្ទងវិលនៅក្នុងកិច្ចប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តនៅថ្ងៃ14មករាកន្លងទៅឯកឧត្តមមានរតនៈអភិបាលខេត្តបាត់ដំបងបានជំរុញឲ្យអាជ្ញាធរបណ្ដាស្រុកមានមណ្ឌលចតាលីស័កទទួលពលករគួរពិនិត្យធ្វើការផ្លាស់ប្ដូរទីតាំងថ្មីដើម្បីរៀបចំសាលាឲ្យសិស្សបានចូលរៀនឡើ
ខេត្តបាត់ដំបងបានដឹងថាការបើកបវេសនាការឆ្នាំសិក្សាថ្មីនៅក្នុងខេត្តបាត់ដំបងមានសាលាចំនួន16សាលាបន្ទាន់បានបើកដែលក្នុងចំណោមសាលាទាំងនេះគឺមានវិទ្យាល័យ7សាលាអនុវិទ្យាល័យ4សាលានិងបឋមសិក្សា7សាលានៅក្នុងស្រុកចំនួន10ហើយសិស្សមិនបានចូលរួមបើកបវេសនាការឆ្នាំសិក្សាថ្មីគឺមានចំនួនសរុប 19,900 ដែលអាចពន្យាពេលយូរដោយសារសាលារៀនទាំងនោះនៅជាប់បន្តធ្វើជាមណ្ឌលចតាលិសៈសម្រាប់ពលករក្នុងនោះមានវិទ្យាល័យ 2 អនុវិទ្យាល័យ 1 និងបឋមសិក្សាចំនួន 4ដែលស្ថិតនៅក្នុងស្រុកចំនួន 3នៃស្រុកកំរៀងភ្នំព្រឹកនិងស្រុកសំពៅលួនដែលអាចវិទ្យាល័យចំនួន 2 ទៀតគ្រោងបើកឲ្យចូលរៀនឡើងវិញនៅថ្ងៃ 18 ខែមករាឆ្នាំនេះក្នុងនោះមានវិទ្យាល័យព្រះមេនីវង្សក្នុងក្រុងបាត់ដំបងនិងវិទ្យាល័យជ្រៃក្នុងស្រុកថ្ម